con tê tê mai con ấy con lấy tê cái đau tê kia bây giờ con này mai được bán trăm ê đi toàn này đi toàn con tê đi đào đi đào này con này đi đào cơ tôi nơi không việc nơi đây bị bơi lại con này bàn tay ấp đằng thạch tây nắng cuồng côn đây biết nà hay nà hay một năm nắng cuồngประมาณ đòn ấp đằng này con tấm thịt thịt pru nè pan này thịt pru thịt crum chứ bà lời cột làm không ra nhỉ cột cái cột gì nữaอะไรอะเรียกต้องthịt crum มั้งนัง còn cái ติดรูก็ก็ con điเรียกcon mất nào đóng nào thế ngay โอ้ยแต่ชาย ôn tà vay á ôn bia á nhắm rồi hay bà cái gì á bằng cái hai con lò Chung mà ăn bà cứ cho họ đó mà mày ខ្ញុំឈ្មោះសុកវិសិទ្ធមុខរបររបស់ខ្ញុំគឺនេសាទខ្ញុំធ្វើជាអ្នកនេសាទត្រីនេះតាំងពី2001តែតាពីបរមបុរាណដូនតាមកគឺគេកាពេអាត្រីព្រៃលិចទឹកហ្នឹងឯងដូចជាជំរកសត្វត្រីអន្ទង់កង្កែបក្តាមខ្យងអីគ្រប់ប្រភេទអញ្ចឹងបើសិនជាវាលហៅឋានអត់មានព្រៃវិញទេព្រោះវាអត់នៅដែរដល់នៅអត់មាននៅទីនេះដែរវារត់ទៅនៅកន្លែងគេឆ្ងាយអញ្ចឹងយើងអាចមានពូជពងកូនតនៅនេះតបានទេព្រោះខ្ញុំអ្នកនៅរស់នៅតំបន់ទន្លេសាបត្រូវការទឹក10 ឆ្នាំរាល់ពេលខែនេះរដូវកាលនេះអត់មានបញ្ហាទេអាការធ្វើដំណើរទៅនឹងស្រួលcònចំណាយពេលខ្លីតែជា1ម៉ោងអីអាចនឹងដល់កន្លែងដែលយើងត្រូវរកត្រីហ្នឹងតែឥឡូវចំណាយពេល1ម៉ោងកន្លះហើយទៅដល់2ម៉ោងបានអាចទៅដល់កន្លែងយើងត្រូវនេសាទបានបញ្ហាទី1គឺរឿងទឹកថ្ងៃខ្ញុំតែនិយាយណាទឹកវាអត់មានដល់ពេលទឹកអត់មានមកត្រីវាអត់មានឡើងពីទន្លេទឹកតិចត្រីវាមកអត់រួចដល់ពេលបើនិយាយពីសប្តាហ៍ខ្ញុំនៅពីក្មេងវិញខែ9ខែ10ខែ11ទឹកទន្លេហូរឡើងវឹងចូលដងស្ទឹងយើងអាដងស្ទឹងដែលយើងនៅរាល់ថ្ងៃហ្នឹងហើយជិះអត់មានទឹកកាន់តែចាប់ខ្លាំងជាងនេះទៀតកាន់តែដាច់ពោះខ្លាំងជាងនេះទៀតដាច់បាយខ្លាំងជាងនេះទៀតព្រោះហាពួកនឹងវាធ្វើឲ្យប៉ះពាល់នឹងពួកខ្ញុំអ្នកនៅទន្លេនេះខ្លាំងបណ្ដោយថាវាមានបញ្ហាមកពីគេបិទធ្វើវិរិយអគិសនីអាចរ៉ន់ទឹកយើងដែលត្រូវឡើងដោយ10ឆ្នាំហ្នឹងគេបិទដល់គេបិទទៅទឹកនឹងវាតិចវាតិចខ្លាំងដែលមិនដែលធ្លាប់ជួបដល់តាំងពីខ្ញុំដឹងក្តីមកមិនដែលធ្លាប់ជួប
ម្សិលមិញហ្នឹងដែលទៅនេសាទហ្នឹងបានទួងនោះចំនួន1គីឡូអានទួងដាក់ឡនហ្នឹងណាបាន1គីឡូណាទៅបែរទៅខាងមកមកវិញបានពោះមួយត្រី1គីឡូដែរខុសពេលពីមុនឃើញចំណាយពេលប៉ុណ្ណឹងឡន់យើងច្រើនប៉ុណ្ណឹងមួងយើងច្រើនប៉ុណ្ណឹងបានច្រើនជាងហ្នឹងបានត្រីនោះដល់ទៅ10គីឡូបានទួង3 4គីឡូតែឆ្នាំនេះអត់មានចឹងទេថ្ងៃវល់ល្ងាចបាន1គីឡូប៉ុណ្ណឹងខ្វល់ខ្លាំងស្មុកចិត្តខ្លួនឯងគិតអីវាអត់ចេញចង់តាដើរចេញឲ្យឆ្ងាយអូផុតអាការទុកលំបាកហ្នឹងណាដុក đồ tập bài mà hộp gì ở cục cạn liền liền chỉ là đam trai rồi ngay dù đây cái đam trai rồi cả đám cái mà tập ban cái mau mà anh cái mà tập ban mình pin nhận được tập thơ ca mà tập này đi nhom đá nè cái ọt gì tới cho nhà mà buồn đập mơn tới nhom khla tới bắt tới Đây. ណែកូនខ្ញុំឈ្មោះច័ន្ទធឿននេះធ្វើការនៅពេញនេះធ្វើការក្នុងផ្ទះបាយកូនប្អូននេះធ្វើការនៅក្នុងហាងលក់បាយលក់បុកល្ហុងលក់ពងទាកូនហ្នឹងហើយកូនធំពេញវ័យអត់មានមុខរបរអីឲ្យកូនរស់មានតែឲ្យកូនតែអញ្ចឹងឯងដើម្បីគ្រប់គ្រងក្នុងក្រុមគ្រួសារដាច់ចិត្តឲ្យកូនទៅធ្វើការគេទៅបាន បានលុយមកអញ្ចឹងដូចជាម្ដាយថាកូនអើយណែបើសិនជាកូនធ្វើបានការបានលុយកូនឯងតម្លាក់ប្រាក់មកម្ដាយមកម្ដាយទិញអំពើព្រោះសម័យឥឡូវណែតែអ្នកមានកពើគឺមានមុខមានមាត់ហើយដល់ចូលមកបច្ចុប្បន្ននេះវាដូចអត់មានតម្លៃគឺវាចាប់ត្រឹមហ្នឹងទៅខ្ជិលនិយាយខ្ជិលអីវាទិញហួសទៅហើយ ថ្ងៃបើសិនជាបានថ្លៃលក់អត់ទុកទេមិនថាទុកថ្មីហើយឲ្យវាស៊ីក្នុងមួយថ្ងៃបើថាទិញឲ្យស៊ីក្នុងថ្ងៃ4 5 10ម៉ឺនហើយទេទៅកូនអើយអត់មានលុយឲ្យកពើស៊ីទេកូនឯងដាក់លុយឲ្យម៉ែមកទិញអាណាមាត់ខ្លួនឯងផងអាណាមាត់កពើផងបើថាយើងចិញ្ចឹមមិនដាក់ឲ្យវាស៊ីវាងាប់តាន់ដែរហ៎បើទិញវាមកហើយមិនថា ខ្ញុំព្រួយបារម្ភដែរដែលការភ័យខ្លាចរយយើងអត់ឃ្លានអីចឹងទៅយើងទៅរជឿបលគេអីទៅឲ្យជាពាក្យគេណាខ្ញុំមានគោលដៅរបស់ខ្ញុំមានវិធីសាសនៅក្នុងចិត្តខ្ញុំហើយនឹងខ្ញុំរៀបរាប់ប្រាប់ប្រពន្ធខ្ញុំកូនចៅខ្ញុំរួចស្រេចខ្ញុំថាត្រូវធ្វើយ៉ាងម៉េចដែលមិនឲ្យជាពាក្យគេជុំទិស ថាអ្នកផ្សេងដែលគេជាពាក្យច្រើនដល់ថ្នាក់រាប់ពាន់ដុល្លាររាប់ម៉ឺនដុល្លារដោយសារគេនឹងយកស្មាច់មួយអាមួយនោះមិនក្រនេះគេទៅយកមួយទៀតដូចជាអាស្មាច់នេះជាដើមអីអញ្ចឹងខ្ញុំសុខចិត្តប្រូអត់ខ្ញុំប្រើទៅទូកចាស់ខ្ញុំអ៊ំប្រើកម្លាំងបាយអញ្ចឹងទៅខ្ញុំអត់បានជាពាក្យគេដោយសាររឿងណាខ្ញុំសុខចិត្តថាអត់ខ្ញុំដាច់ខាតខ្ញុំអត់ជាពាក្យគេទេខ្ញុំអត់ដឹងថាខ្លួនខ្ញុំស្លាប់ថ្ងៃណាអញ្ចឹងខ្ញុំចង់ ឲ្យកូនទូចហ្នឹងខ្ញុំមានអនាគតឲ្យចេះដឹងដូចបងអញ្ចឹងអត់ចង់ឲ្យវាដូចខ្ញុំទេខ្ញុំនេះវាល្ងឹតល្ងងហើយខ្ញុំអត់បានរៀនសូត្រអីជ្រៅជ្រះឲ្យមានឱកាសបានទៅរៀនសូត្រនឹងគេចេះដឹងជ្រៅជ្រះនឹងគេនឹងអាចទៅធ្វើការងាររស់ស៊ីអីដែលមិនបាច់ប្រើកម្លាំងបាយដូចឪវា ឲ្យវាប្រើកម្លាំងបាយហូរញើសហូរឈាមហាភ្លៀងហាខ្យល់